ទម្លាក់សម្ដេចនរោត្តមសីហនុអីជាដើមបន្ទាប់មកទៀតហ្នឹងគឺគ្រប់គ្រងរបបខ្មែរក្រហមអីជាដើមហើយលោកថានេះគឺជាលើកកំអល់ប្រព្រឹត្តកំហុសជាលើកទី3ទៀតខ្ញុំចង់សួរលោកឈៀងវណ្ណរិទ្ធបន្តិចបើតាមដែលយើងដឹងលក្ខខណ្ឌរបស់សហគមន៍អឺរ៉ុបនឹងមកហ្នឹងគឺថាគេធ្វើយ៉ាងណាដើម្បីឲ្យមានលទ្ធិប្រជាធិបតេយ្យឲ្យមានការគោរពសិទ្ធិមនុស្សដើម្បីកុំឲ្យប្រទេសកម្ពុជានឹងធ្លាក់ចូលទៅក្នុងរឿងរ៉ាវដដែលសម្រាប់តែប្រជាពលរដ្ឋគ្នាឯងហើយធ្វើទុកបុកម្នេញចំពោះអ្នកប្រឆាំងអីជាដើមហេតុអីក៏លោកនាយករដ្ឋមន្ត្រីលើកឡើងថាកុំឲ្យអឺរ៉ុបប្រព្រឹត្តកំហុសជាលើកទី3នេះតទៅទៀតលោកឈៀងវណ្ណរិទ្ធអាចមានទស្សនៈអីទៅជុំវិញបញ្ហានេះទេបាទអត់គឺជាបញ្ហាស្មុគស្មាញមួយនៃទំនាក់ទំនងធរធានីរវាងសហគមន៍អឺរ៉ុប EU ជាមួយនឹងកម្ពុជាហើយយើងឃើញដែរកន្លងទៅនឹង EU បានដាក់សម្ពាធយ៉ាងខ្លាំងមកដល់រដ្ឋាភិបាលកម្ពុជាក្រោយពីការបោះឆ្នោតហ្នឹងក៏ប៉ុន្តែបើយើងមើលជាលក្ខណៈទូទៅធំនៅក្នុងកិច្ចប្រជុំ ASEM ហ្នឹងប្រហែលជាមិនយកបញ្ហាសិទ្ធិមនុស្សក៏ដូចជាបញ្ហាលទ្ធិប្រជាធិបតេយ្យទៅដាក់ទៅលើតុទេពីព្រោះបញ្ហាហ្នឹងប្រហែលជាអាចពិភាក្សាជាលក្ខណៈធរភាគីទៅពេលដែលប្រមុខរដ្ឋាភិបាលកម្ពុជាជួបនឹង EU ហើយខ្ញុំគិតថា EU នឹងបន្តនៅដាក់សម្ពាធតទៅកម្ពុជាពីព្រោះថានេះគឺជាចំហការមើលម៉ាត់មួយរបស់សហគមន៍អឺរ៉ុបដែលពិបាកនឹងឲ្យសហគមន៍អឺរ៉ុបមានការប្រែប្រួលឬក៏ធ្វើការផ្លាស់ប្ដូរអញ្ចឹងទេខ្ញុំគិតថាតំណែងតំណងកម្ពុជាជាមួយសហគមន៍អឺរ៉ុបនៅបន្តភាពតានតឹងក្នុងរយៈពេល1ឆ្នាំឬក៏2ឆ្នាំតទៅមុខទៀតដែលខ្ញុំអត់ទាន់ឃើញមានដំណោះស្រាយណាមួយដើម្បីចេញផុតពីភាពតានតឹងរវាង EU និងកម្ពុជានឹងទេបាទបាទតើលោកគិតថាប្រសិនបើសហភាពអឺរ៉ុបទីបំផុតទៅសម្រេចចិត្តថាកាត់ចោលចេញនៅប្រព័ន្ធអនុគ្រោះពន្ធនឹងលោកគិតថាសហភាពអឺរ៉ុបនឹងប្រព្រឹត្តកំហុសលើកទី3ដោយលោកនាយករដ្ឋមន្ត្រីលើកឡើងមកដែរទេឬមួយក៏ជាការដែលសហភាពអឺរ៉ុបត្រូវតែធ្វើដើម្បីស្ដារស្ថានភាពប្រទេសកម្ពុជាឲ្យទៅរកភាពប្រក្រតីឡើងវិញបាទខ្ញុំគិតថាការស្ដារលទ្ធិប្រជាធិបតេយ្យក៏ដូចជាសិទ្ធិមនុស្សវាអាស្រ័យទៅលើកម្ពុជាខ្លួនឯងទេគឺកត្តាប្រជាជនកម្ពុជាកត្តាអ្នកនយោបាយកម្ពុជាសំពីពីបរទេសប្រហែលជាពុំមានលទ្ធផលច្រើនឬក៏មានប្រសិទ្ធភាពខ្ពស់នោះទេអញ្ចឹងវាអាស្រ័យទៅលើកម្ពុជាខ្លួនឯងហើយកត្តាផ្ទៃក្នុងគឺកំណត់នៅកត្តាខាងក្រៅហើយបើយើងមើលកលេសពីស្តង់ដាររបស់ EU មកតំបន់អាស៊ីយើងនេះក៏វាមានភាពអត់ថាស្តង់ដារទីដែរយើងឃើញថាប្រទេសថៃដែលមានសេដ្ឋកិច្ចមានប្រព័ន្ធនយោបាយគ្រប់គ្រងដោយរដ្ឋយុធានឹងអត់ទទួលបានទនកម្មអីទេពីអឺរ៉ុបហើយឃើញថាប្រទេសវៀតណាមក៏តែជាប្រទេសកុម្មុយនីសនឹងកំពុងតែចរចាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយអឺរ៉ុបអញ្ចឹងទេអឺរ៉ុបនឹងដូចជាមានស្តង់ដារទីនៅក្នុងគោលនយោបាយរបស់ខ្លួនមកតំបន់អាស៊ីអាគ្នេយ៍នេះបាទបាទអរគុណលោកឈៀងវណ្ណរិទ្ធដែលចូលរួមបកស្រាយអំពីកិច្ចប្រជុំអាស៊ីអឺរ៉ុបនៅទីក្រុងប្រ៊ុសែលនាពេលនេះបាទខ្ញុំបាទសូមអរគុណលោកឈៀងវណ្ណរិទ្ធហើយសូមជម្រាបលាលោកតាត្រឹមនេះបាទបាទសូមជម្រាបលាបាទបាទលោកអ្នកនាងជាទីមេត្រីឥឡូវនេះយើងវិលទៅសភាពការនៅឯទីក្រុងប្រ៊ុសែលប្រទេសបែលហ្សិកវិញម្ដងដូចខ្ញុំបានជម្រាបពីខាងដើមយើងពេលនេះកំពុងតែភ្ជាប់ទូរស័ព្ទជាមួយនឹងព្រះភិក្ខុរស់ប៊ុនថនព្រះចៅអធិការវត្តធម្មរាំងសេយប្រទេសបារាំង
ព្រះភិក្ខុបណ្ឌិតយុហុតអតីតប្រធានពុទ្ធកសមាគមធម្មរង្សីនិងជាព្រះមហាទេវវត្តធម្មរង្សីលោកលីពឿងប្រធានគណៈបកសង្គ្រោះជាតិប្រចាំទីក្រុងលីយ៉ុងប្រទេសបារាំងលោកថៃមករានិងលោកហុកឈៀងអានអ្នករៀបចំបដកម្មនៅទីក្រុងប្រ៊ុសែលនៃប្រទេសបែលហ្សិកបាទឥឡូវនេះខ្ញុំចង់ចាប់ផ្ដើមពីលោកថៃមករាមុនគេលោកថៃមករាតើមកដល់ពេលនេះបដកម្មនៅទីក្រុងប្រ៊ុសែលនឹងកំពុងតែដំណើរការទេហើយមានស្ថានភាពបាទលោកថៃមករាដាច់បាត់ទៅហើយយើងនឹងព្យាយាមភ្ជាប់លោកថៃមករាបន្តទៅទៀតលោកលីពឿងបាទលោកលីពឿងនៅជាប់ជាមួយយើងទេបាទបាទបាទសិស្សជនជំនាញទូលោកជនច័ន្ទគាត់ក៏យើងខ្ញុំកំពុងតែខិតនៅក្នុងវងបាតកោទាំងអស់ក៏ប៉ុន្តែហើយគេចាប់ផ្ដើមរំសាយបន្តិចម្ដងបន្តិចម្ដងព្រោះថាយើងដល់ម៉ោង3ល្ងាចដែលយើងត្រូវបញ្ចប់បាតកម្មយើងហើយដូច្នេះសូមលោកវិតាធ្វើជាសំណួរមកបាទសូមជឿបាទទីបំផុតទៅអ្នកដែលមកចូលរួមនឹងមានចំនួនច្រើនដែរទេបាទមុនដំបូងខ្ញុំនឹកស្មានថាយ៉ាងច្រើនណាស់500ក៏ប៉ុន្តែដល់តែពេលជុំគ្នាវេលាម៉ោង1កន្លះនេះឃើញថាចាប់ពី1300អ្នកឡើងទៅលោក1300ឡើងទៅដែលខ្ញុំស្ទើរតែរំភើបហើយមិននឹកស្មានថាមានមនុស្សដល់ថ្នាក់ហ្នឹងទេបាទបាទហើយតើការដែលមកធ្វើបាតកម្មនេះតើសារសំខាន់មានអ្វីខ្លះបណ្ដាសំខាន់ដើម្បីចង់ផ្សព្វផ្សាយទៅឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឬមួយក៏ប្រតិភូមកពីរបបក្រុងភ្នំពេញបានដឹងនឹងមានស្អីខ្លះដែរបាទសារសំខាន់ដែលយើងខ្ញុំបានឃើញតរនៅក្នុងផ្នែកទី1ការបដិសេធមិនអោយលោកសំអោយលោកហ៊ុនសែនបានចូលទៅក្នុងសភាអឺរ៉ុបនោះទេទី1មិនទទួលស្គាល់នឹងការបោះឆ្នោតដែលបានធ្វើកន្លងទៅទី2ហើយនឹងបានជូនពរទៅដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅទៀតជាច្រើនដូចជាបាទយើងដាច់ទៀតទៅហើយទីលោកលីពឿងនៅជាមួយខ្ញុំទេបាទបាទខ្ញុំនៅជាមួយបាទសូមជឿនបន្តបាទមានបដាជាច្រើនស្ដីអំពីការពាវនាវឲ្យលោកហ៊ុនសែនចុះចេញពីអំណាចឲ្យហ៊ុនសែនដោះលែងលោកសំសខានិងឲ្យលោកហ៊ុនសែនរៀបចំការបោះឆ្នោតសាជាថ្មីដែលមានគណៈបកសង្គ្រោះជាតិចូលរួមនេះជាសារសំខាន់បាទនេះជាសារសំខាន់បាទបាទតើក្រៅតែពីសារបង្ហាញទៅរបបក្រុងភ្នំពេញតើមានសារជាភាសាបរទេសដើម្បីបង្ហាញឲ្យអ្នកកសែតជាតិអន្តរជាតិឬមួយក៏អ្នកដែលនៅទីក្រុងប្រ៊ុយសែលនឹងបានឃើញដែរទេមានសារជាបរទេសច្រើនដូចជា Go Out ហ៊ុនសែនអើយចុះចេញទៅបាទហ៊ុនសែនអើយចុះចេញទៅនឹងហើយនឹងហ៊ុនសែនអាសាសាំងហ៊ុនសែនយ៉ាងម៉េចបាទអើហ៊ុនសែនគឺជាគិតតកបាទហ៊ុនសែនជាគិតតកនឹងឯងមានប្រមាណគ្លៀននឹងឯងដែលតែទៀតញាប់ជាងគេបាទមានប្រមាណមានការចាប់អារម្មណ៍ពីអ្នកទីក្រុងប្រ៊ុយសែលឬមួយក៏ពីអ្នកកសែតអន្តរជាតិអីដែរទេចំពោះការធ្វើបាតកម្មដែលលោកមានប្រសាថាមានមនុស្សចូលរួមរហូតដល់ជាង1000អ្នកនេះបាទមុននឹងខ្ញុំបាទសម្ភាសជាមួយលោកជនច័ន្ទបតតំបញ្ញនឹងមានសារព័ត៌មានជាច្រើនដូចជាសារព័ត៌មាន RSE សារព័ត៌មានក្នុងអង្គរនឹងមួយសារព័ត៌មាននៅប្រ៊ុយសែលតែខ្ញុំអត់ស្គាល់ទេព្រោះខ្ញុំនៅឆ្ងាយពីប្រ៊ុយសែលជាពិសេសទៅទៀតខ្ញុំមានចំណាប់អារម្មណ៍ទៅលើខាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំជំរាបបដោយទៅអំបីមិញនេះធម្មតាខាងលោកអ្នកដែលមកគាំទ្រលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងបានចាក់ចែងខ្លះទៅហើយប៉ុន្តែនៅខោចំនួនមួយចំនួនក៏លាក់ខ្លួនក្បែរពួកខ្ញុំនឹងហើយខ្ញុំក៏មិនបាន
ធ្វើអ្វីក៏ជាសម្គាល់ធ្វើអ្វីជាការទុកធ្វើទុកក្នុងចំពោះអស់លោកនោះដែរក៏ប៉ុន្តែឃើញអស់លោកនោះដើរថតដើរសពដើរស្ាយថាយើងចង់និយាយអំពីបញ្ហាបាតកម្មរបស់យើងចេះមួយចេះទីហាក់បីដូចជាចូលមកបន្លំតែត្រូវប៉ូលីសខាងប្រ៊ុយសែលចាប់យើងទៅបាត់ខ្លះបាទអញ្ចឹងមានខាងប៉ូលីសប្រ៊ុយសែលចាប់អ្នកដែលមកលួចថតខាងក្រមតវ៉ាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងបានមាន4នាក់អំបញ្ញមិញមាន4នាក់គេចាប់យកទៅហើយហេតុអីបានចាប់បើគ្រាន់តែគាត់ថតនេះជាសិទ្ធិសេរីភាពរបស់គាត់តែយើងទៅថតគេបានគេមកថតយើងបានតែគាត់ប្រព្រឹត្តអំពើអីទៀតបានគេចាប់យើងចេះលោកព្រោះថាយើងបានយើងបានដូចខ្ញុំបានជម្រាបលោកពីថ្ងៃមុនមកហើយមានបញ្ហាអំពើវឹកវរអំពើដែលត្រៀមចំរៀបចំឡើងដើម្បីធ្វើបាបពួកយើងនោះគឺបានពួកយើងបានស្ដឹងទៅដល់ប៉ូលីសអស់ទាំងនោះដូច្នេះបើសិនជាមានជនណាមួយចម្លែកចូលមកក្នុងពួកបាតកោយើងគឺយើងបានស្ដឹងប៉ូលីសដើម្បីឲ្យដកគាត់ចេញតែបើគាត់មិនព្រមចេញទេគឺគេចាប់និងឆែកមើលប៉ាសពតឆែកមើលការទៀតដើមមកនេះគឺជាច្បាប់ដែលយើងបានសុំអនុញ្ញាតរួចហើយបាទអរគុណលោកលីពឿងប៉ុន្តែកុំអង្គជើញទៅណានៅជាប់ជាមួយនឹងខ្សែទូរស័ព្ទយើងសិនខ្ញុំចង់បានយោបល់ហើយនឹងចង់បានការឆ្លើយតបពីលោកថៃមករាបន្តិចសិនលោកថៃមករាយើងភ្ជាប់គ្នាវិញបានហើយមែនទេបាទបាទជំរាបសួរបាទបាទលោកថៃមករាខ្ញុំបានដឹងពីលោកលីពឿងហើយថាមកដល់ម៉ោងនេះនឹងគឺថាក្បួនក្រមបាតកោនឹងចាប់ផ្ដើមរំសាយបដាបដាហើយពីព្រោះថាតាមពិតត្រូវចាប់នៅម៉ោង3នៅទីក្រុងប្រ៊ុយសែលមានន័យថាម៉ោង9នៅរដ្ឋធានីវ៉ាស៊ីនតោនម៉ោង8យប់នៅប្រទេសកម្ពុជាបានចាប់បដាបដាហើយប៉ុន្តែយ៉ាងណាក៏ដោយជួបលោកថៃមករានៅពេលដែលកំពុងតែធ្វើបាតកម្មពេញធឹងតែម្ដងតើពីខាងក្រមអ្នកមកស្វាគមន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងគេធ្វើយ៉ាងមិនដែរសូមរៀបរាប់បន្តិចផងបាទបាទអត់ទេគឺថាមកដូចចោលបាទគាត់ធ្លាប់ទៅធ្វើចោលនៅស្រុកខ្មែរហើយមកដល់នេះក៏ធ្វើចោលទៀតដែរបាទគាត់អត់មានមកទេគាត់ធ្វើចោលយ៉ាងម៉េចមកលួចអីរបស់ពួកលោកខ្លះបាទមកលួចថតមកលួចដូចថាចូលមករបៀបលេងលើមរបៀបមកថតរូបគេអញ្ចឹងពួកគាត់នឹងមិនមែនជាមនុស្សទៅឈរលើកបដាអរគុណនៃសម្ដេចលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានធ្វើឲ្យប្រទេសជាតិមានសន្តិភាពអីអញ្ចឹងទេគឺមិនអញ្ចឹងទេមកបជ្រៀតខ្លួនជារបៀបលួចថតឆាឆៅក្រមរបស់លោកទៅវិញបាទបាទនៅទីនេះគឺម៉ោងនេះដែលយើងកំពុងធ្វើបាតកម្មវិញគឺជាម៉ោងរបស់យើងដែលច្បាប់អនុញ្ញាតឲ្យយើងធ្វើពេញឆឹងបាទដូច្នេះពួកគាត់អត់មានសិទ្ធិអីមកហ៊ានលើកបដាអីទេព្រោះអាហ្នឹងតែកាលណាគាត់មកលើកបដាអីហ្នឹងគឺនៅពេលដែលម៉ោងរបស់យើងគឺយើងមានសិទ្ធិឲ្យព្រមគឺអំបញ្ញមិញហ្នឹងគឺថាតែគាត់មករញ៉េរញ៉ៃហ្នឹងគឺយើងបានចាត់ការព្រមដែរបាទពីព្រោះអានេះគឺជាសិទ្ធិនៃការបញ្ចេញមតិពេលវេលារបស់យើងហើយតែគាត់មកហ្នឹងគឺមករបៀបចង់សើការមកគាត់អត់ហ៊ានទេពីព្រោះនៅស្រុកនេះគាត់ស្គាល់ច្បាស់ថាប្រជាធិបតេយ្យគេធ្វើយ៉ាងម៉េចបាទដូច្នេះរឿងអីគាត់ហ៊ានមកគាត់មករបៀបជាចោលនឹងឯងបាទបាទលោកដែលមានប្រសាសន៍ថាមកនេះនឹងបើខ្ញុំស្ដាប់ទៅធ្វើស្បិតដល់លោកមិនបានបញ្ជាក់ក៏ដោយចុះហាក់ដូចជាលោកចង់មានន័យថាអ្នកដែលមកនឹងភាកច្រើនអ្នកដែលគ្រប់គ្រងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនមែនអ្នករស់នៅអឺរ៉ុបនឹងប្រមាណទេភាកច្រើនមកពីប្រទេសកម្ពុជាមានន័យថាអញ្ចឹងមែនទេភាកច្រើនអីគ្នាគាត់ប្រមាណ4 5អ្នកហ្នឹងបាទមិនមែនទៅដល់ណាហើយគ្នាយើង1000អ្នកនោះណាបាទបាទអត់មានភាកច្រើនទេគ្នាគាត់ប្រមាណអ្នកដែលគេដឹកកប៉ាល់ហោះយកមកដើម្បីឲ្យធ្វើតាមដានសើបអង្កេតណាបាទដោយថារបៀបគម្រាមកំហែងនៅស្រុកខ្មែរមិនអស់ចិត្តចង់មកគម្រាមស្រុកនេះទៀតបាទប៉ុន្តែអត់ទៅរួចទេបាទ
បាទអរគុណលោកថៃមករាប៉ុន្តែដូចខ្ញុំបានជម្រាបលោកលីពឿងដែរសូមមេត្តាកុំអាលអញ្ជើញទៅណាខ្ញុំនឹងបកមកសួរលោកវិញប៉ុន្តែពេលនេះខ្ញុំចង់ងាកមកក្រាបទូលសួរព្រះភិក្ខុបណ្ឌិតយុហុតបន្តិចសិនសូមតបពីព្រោះឡានក្រុងរបស់ខ្ញុំទៅជិះទៅណាស្រាប់ទៅអាស៊ីសេរីនោះគេហៅមកកណាប្រគុណម្ចាស់លោកថៃមករាបើលោកអញ្ជើញឡើងឡានក្រុងក៏ឡើងឡានក្រុងទៅប្រកាន់ឡើងឡានក្រុងកំបិតទូរស័ព្ទប្រគុណម្ចាស់ខ្ញុំកណាសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់យុហុតពីចម្ងាយប្រគុណម្ចាស់ខ្ញុំកណាតែងតែឮការដែលគេចោទប្រកាន់ថាជាព្រះភិក្ខុសង្ឃមិនគួរណាមកបច្ចេញមតិបច្ចេញយោបល់អីទេគួរតែនៅជាអភិក្រិតតើនៅពេលដែលប្រកិច្ចបដិជ្ជគុណសុខចិត្តស្កាត់ពីប្រទេសបារាំងបើតាមខ្ញុំកណាដឹងព្រះភិក្ខុយុហុតនឹងគង់នៅប្រទេសបារាំងឯនោះទេប៉ុន្តែនាំគ្នាស្កាត់មកធ្វើបាតកម្មដល់ទីក្រុងប្រ៊ុយសែលនេះតើប្រធមចែងយ៉ាងម៉េចដែរអំពីទួលនីតិរបស់ព្រះសង្ឃនេះតើអភិក្រិតនឹងមានលេយ៉ាងម៉េចសូមប្រគុណម្ចាស់បកត្រាយសូមអរគុណប្រគុណម្ចាស់ជំនន់ពោនៅញៀងនៅតែអភិក្រិតនឹងមកផងរាល់ពេលគ្រប់ពេលគ្រប់ទិសទីមកផងណាអភិក្រិតមិនលំអៀងណាមកផងហើយក៏យើងដឹងរឿងសុខទុក្ខរបស់ញាតិញោមប៉ុន្តែមិនលំអៀងណាប្រគុណម្ចាស់មកធ្វើបាតកម្មប្រឆាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានន័យថាប្រឆាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយលំអៀងទៅម្ខាងទៀតបាទឯងប្រគុណម្ចាស់អត់ទេអត្តមាដូចជាអត្តមាអាចនិយាយថាអ្នកមកចូលរួមនឹងមានកម្រិតតែងផ្សេងគ្នាណាបាទប៉ុណ្ណាបន្តែទៅបីមានទស្សនៈដែលជាគោលការណ៍នោះធំធំនោះដូចដូចគ្នាឬប្រហែលគ្នាបន្តែរបៀបធ្វើណារបៀបនិយាយរបៀបបញ្ចេញមតិហ្នឹងផ្សេងផ្សេងគ្នាបាទប៉ុហើយអាត្មាបាននិយាយជាមួយប្រសងគ្នាយើងខ្លះថាយើងមកនេះជាធម្មយាត្រាបាទប៉ុជាធម្មយាត្រាហើយធម្មយាត្រានោះតាមពិតស្មារតីហ្នឹងក៏មិនខុសគ្នាអីពីបាតុកម្មសន្តិភាពដោយសន្តិវិធីហ្នឹងដែរដើម្បីបញ្ចេញឲ្យឃើញដើម្បីសម្ដែងឲ្យឃើញនៅបំណងប្រាថ្នានៅការយល់ឃើញរបស់យើងហ្នឹងបាទប៉ុអីដោយប្រសងដែលមកហ្នឹងដោយអាត្មាចង់ឃើញឲ្យមានការគ្រប់គ្រងប្រទេសហ្នឹងឲ្យបានត្រឹមត្រូវណាតាមលទ្ធិប្រជាធិបតេយ្យមាននីតិរដ្ឋណាធម្មាធិបតេយ្យមានការគោរពសិទ្ធិមនុស្សមានយុត្តិធម៌ហើយនឹងមានការបោះឆ្នោតដោយសេរីត្រឹមត្រូវហ្នឹងណាបងប្អូនយើងចង់បានហ្នឹងទាំងអស់ហ្នឹងសុទ្ធតែជាព្រះធម៌បងប្អូននឹងឲ្យធម្មយាត្រាបងប្អូនដូច្នេះនៅពេលប្រជុំអញ្ចឹងបើប្រសងមកមានលក្ខណៈជាមកជាធម្មយាត្រាខាងកោះលោកប្រើពាក្យតាមសម័យទំនើបគេហៅបាតុកម្មណាបើប៉ុណ្ណាគឺសំដែងឲ្យឃើញនឹងឯងហើយយើងចៃធោះអាត្មាចៃធោះផងពេលហ្នឹងបើប៉ុណ្ណាអាត្មាស្ដាប់ទឹកដីថ្លែងណាការប្រែអំពាវនាវណាបញ្ចេញយោបល់ច្រើនបើប៉ុណ្ណាដែលសម្ដែងពីការមិនពេញចិត្តអីចឹងណាពីការប្រាថ្នារបស់អស់លោករបស់បងប្អូនខ្មែរហ្នឹងចង់បានអីបងប្អូនហើយចង់ឲ្យប្រទេសយើងបានសុខបានចម្រើនឲ្យបានសន្តិភាពពិតប្រាកដណាឲ្យមានយុត្តិធម៌ឲ្យមានការផ្សះផ្សាជាតិណាបងរួមទាំងអស់ហ្នឹងស
ុទ្ធតែរឿងល្អតើមកប៉ុសុទ្ធតែរឿងធម៌ដែរមកប៉ុប៉ុន្តែថារបៀបនិយាយរបៀបសរសេរអីខ្លះនោះទៅតាមការយល់ឃើញមកប៉ុទៅតាមចរិតរបស់មនុស្សមកប៉ុអាត្មាក៏ជាអ្នកសង្កេតការមួយដែរណាមកប៉ុអ្នកស្ដាប់អ្នកសង្កេតមកប៉ុហើយក៏មានសរសេរមានផ្សាយអីច្រើនណាស់ដោយទុកបានឃើញនៅក្នុងប្រព័ន្ធផ្សាយណាបាទបងណាអរគុណបាទបងប្រគុណម្ចាស់បានមានដឹកការមិញថាការដែលប្រគុណម្ចាស់និមន្តមកប្រទេសបែលហ្សិកនៅទីក្រុងបែលហ្សិកនេះគឺមកធ្វើធម្មយាត្រាមកផ្សាយធម៌ប្រើពាក្យទៅតាមព្រះធម៌ទៅវិញជាជាងថាមកធ្វើបាតកម្មពីព្រោះថាប្រគុណម្ចាស់ចង់បានឲ្យមានសន្តិភាពពិតប្រកបតើប្រទេសកម្ពុជានេះមិនមានសន្តិភាពពិតប្រកបនឹងត្រង់ណាទៅពីព្រោះយើងធ្លាប់ឮលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជាបានលើកឡើងជាញឹកញាប់ណាស់ថាធ្វើអ្វីគ្រប់សពបែបយ៉ាងទាំងអស់ដើម្បីការពារសន្តិភាពហើយសន្តិភាពនឹងត្រូវមានមុនអ្វីទាំងអស់មុននឹងមានអ្វីទៀតតើប្រគល់ម្ចាស់បកស្រាយចំណេញនឹងបែបណាតើសន្តិភាពពិតប្រកបនឹងបែបណាបើសិនជាប្រគល់ម្ចាស់ចង់បានឲ្យមានសន្តិភាពពិតប្រាកដដូច្នេះមានន័យថានៅស្រុកខ្មែរនឹងអត់មានសន្តិភាពពិតប្រាកដទេពេលនេះហើយអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍ថាឲ្យមានសន្តិភាពមុនមានអ្វីៗទាំងអស់ហ្នឹងតើយ៉ាងម៉េចដែរប្រគុនម្ចាស់ស្មានពោអាត្មាបាននឹកច្រើនរឿងហ្នឹងណាបាននឹកពិចារណាស៊ីជ្រៅស្មានពោគឺថាមានការសន្តិភាពប៉ុន្តែស្មានមើលទៅនៅស្រុកខ្មែរយើងសន្តិភាពហ្នឹងមានគឺថានៅស្ងៀមមនុស្សខ្លាចខ្លាចណាបាទបងមិនហ៊ានបញ្ចេញមតិយោបល់មិនហ៊ានទាមទារមិនហ៊ានតវ៉ាអីចឹងម្ល៉េះនៅស្ងៀមស្ងៀមទៅស្ងាត់ស្ងាត់ទៅនឹងគេហៅថាសន្តិភាពបាទបងអាត្មាហៅថាសន្តិភាពនឹងរបៀបជាដូចជាបង្ខំចិត្តបាទបងនឹងដូចជាមិនល្អទេសន្តិភាពបែបហ្នឹងសន្តិភាពនៅក្នុងចិត្តដោយការសុខចិត្តដោយសบายចិត្តបងប្អូនដោយការសន្តិភាពក្រោមការជៀសសង្កត់ក្រោមការគម្រាមកំហែងអញ្ចឹងមែនទេប្រគុនចាស់ហ្នឹងហើយហ្នឹងហើយហ្នឹងហើយក្រោមការគម្រាមកំហែងក្រោមការជៀសសង្កត់បង្ខិតបង្ខំហ្នឹងមិនមែនជាសន្តិភាពពិតប្រាកដទេបងប្អូនសន្តិភាពពិតប្រាកដគឺសន្តិភាពដែលកើតចេញមកពីជីវិតរបស់មនុស្សក្នុងសង្គមនេះដែលមានមេត្តាគឺសេចក្តីស្រឡាញ់រាប់អានគ្នាណាជាបងប្អូនឲ្យមានករណាគឺសេចក្តីអណិតអសូរជាមកពោឲ្យចេះជួយទទួលយកសារគ្នាឲ្យចែកគ្នារស់អញ្ចឹងណាមកពោគណាហើយសន្តិភាពនោះត្រូវគឺទទួលស្គាល់តម្លៃរបស់មនុស្សសេចក្តីថ្លៃថ្នូររបស់មនុស្សណាទូទៅទាំងអស់គ្នាមកពោទាំងអស់គ្នានៅស្មារតីគ្នានៅចំពោះមុខច្បាប់អីអញ្ចឹងមកពោហើយត្រូវមានយុត្តិធម៌ទៀតមកពោត្រូវមានយុត្តិធម៌ឲ្យបានពេញលេញមកពោទើបពិតជាសន្តិភាពក្នុងជីវិតនៅក្នុងសង្គមជាតិនឹងណាបាទបងអញ្ចឹងបានយើងត្រូវយល់ណាឲ្យបានទីជម្រៅរឿងពាក្យថាសន្តិភាពនឹងបាទបងត្រូវតែបំពេញកុសលធម៌គុណធម៌ល្អល្អជាច្រើននឹងបាទបងមេត្តាករុណាយុត្តិធម៌ហើយនៅសេចក្តីថ្លៃថ្នូររបស់មនុស្សនោះត្រូវគោរពត្រូវឲ្យមាននឹងទើបមានសន្តិភាពពិតប្រាកដជាប់លាប់យូរអង្វែងបាទបងដូច្នេះប្រគុណម្ចាស់មានដេកានេះគឺផ្ទុយពីអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាត្រូវតែមានសន្តិភាពមុនបើតាមការលើកឡើងរបស់ប្រគុណម្ចាស់មិញហ្នឹងគឺថាតាមពិតត្រូវមានយុត្តិធម៌សង្គមមុនត្រូវមានភាពថ្លៃថ្នូរមុនត្រូវមានសេចក្តីសុខនិងផ្ដល់ការស្មារភាពផ្ដល់សេរីភាពមុនទើបមានសន្តិភាពប្រគុណម្ចាស់អាចបកស្រាយបន្ថែមចំណុចនេះខ្លះបានទៀតទេបាទ
អញ្ចឹងហើយបងប្អូនអញ្ចឹងហើយពីព្រោះទៅយើងរស់នៅដោយសេចក្តីស្រឡាញ់រាប់អានអាណិតអាសូរគ្នាណាគោរពគ្នាឲ្យតម្លៃលើគ្នាអីចឹងបងប្អូនឲ្យចេះចែកគ្នារស់ឲ្យបានសមរម្យឲ្យមានយុត្តិធម៌អីទាំងអស់ហ្នឹងបើអញ្ចឹងមិនមានទេសន្តិភាពបងប្អូនមានមករយៈពេលគេអាចតម្រូវគេអាចបង្ខំឲ្យមានឲ្យនៅស្ងៀមហ្នឹងបងប្អូនគេថានៅស្ងៀមប៉ុណ្្នឹងមកនៅស្ងៀមមិននិយាយស្ដីមិនបញ្ចេញមតិយោបល់មិនមានការទៀមទាឬតវ៉ាយុត្តិធម៌អីហ្នឹងមិនមែនជាសន្តិភាពទេបងប្អូនវាអាចបានមួយរយៈពេលបងប្អូនណាมันอยู่ออกไว้จริงนะมาพอนะมาพอប្រគុណម្ចាស់បើសិនជាប្រគុណម្ចាស់មានឱកាសជួបផ្ទាល់ប្រស័យតាក់ទងផ្ទាល់មួយទល់នឹងមួយជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតើប្រគុណម្ចាស់នឹងផ្ដល់អវាទបែបណាដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលមានដឹកនាំប្រទេសនេះដើម្បីធ្វើឲ្យប្រទេសកម្ពុជាមានសន្តិភាពពិតប្រាកដមានយុត្តិធម៌សង្គមមានភាពថ្លៃថ្នូរប្រជាពលរដ្ឋរស់ក្នុងភាពថ្លៃថ្នូរដើម្បីឲ្យឈានទៅមានសន្តិភាពពិតប្រាកដប្រគុណម្ចាស់យើងអត់មកថាយើងមានព្រងអស់ហើយណាដែលរបៀបរបស់នៅរបៀបធ្វើការបើក៏របៀបគ្រប់គ្រងប្រទេសអីនោះមានចែងអស់ហើយនៅក្នុងរដ្ឋធម្មនុញ្ញបើក៏ណាបើក៏ហើយស្របតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីផងយើងនិយាយអស់ហើយនៅក្នុងនោះបើក៏ប៉ុន្តែយើងមិនទាន់បានប្រតិបត្តិតាមឲ្យបានសមគួរឲ្យបានល្អនៅឡើយទេបើក៏ហើយអាចមានការដំដាបកាន់តែច្រើនឡើងទៀតណាបងប្អូនរហូតមកពេលចុងក្រោយនេះអញ្ចឹងហើយបានតែប្រជាពលរដ្ឋហើយមានរួមទាំងប្រសងផងនោះលោកមិនពេញចិត្តមិនសប្បាយចិត្តបងប្អូនអញ្ចឹងយើងអនុវត្តរដ្ឋធម្មនុញ្ញឲ្យបានត្រឹមត្រូវទៅបងប្អូនឲ្យមានដំណើរការត្រឹមត្រូវទៅស្ថាប័នជាតិទាំងអស់ទាំងនីតិបញ្ញត្តិនីតិប្រតិបត្តិផ្លូវការអីចឹងក៏ដំណើរការដោយត្រឹមត្រូវនឹងមានការចែកអំណាចដោយសមរម្យមានការមើលគ្នាទៅវិញទៅមកត្រឹមត្រូវអីចឹងណាបើក៏តឡាការអេកេរីអីចឹងណាបើក៏ទើបអាចរកយុត្តិធម៌បានមិនមានលំអៀងដោយអកតិធម៌ទាំង4នោះណាបើក៏ឲ្យពិតជាមានអញ្ចឹងមែនបើក៏មិនក៏ថាទេបើក៏មិនមែនមានតែនៅលើក្រដាស់ទេបើក៏ឲ្យយកទៅអនុវត្តជាក់ស្ដែងដោយសតិចិត្តដោយស្ម័គ្រចិត្តដោយមានសុឆន្ទៈនិងអនុវត្តប្រតិបត្តិតាមក៏ស្មារតីតាមពាក្យនៅក្នុងរដ្ឋធម្មនុញ្ញនឹងមែនមកបងយើងចង់បានអានឹងហើយនឹងឯងដែលនាំរកសុខនឹងឲ្យមានការបោះឆ្នោតឲ្យដោយសេរីត្រឹមត្រូវយុត្តិធម៌អីចឹងមកបងស្មើភាពគ្នាទាំងអស់នឹងបានរកសុខបានបានមានសាមគ្គីបានមនុស្សស្រឡាញ់គ្នាហើយមនុស្សដែលទុកចិត្តគ្នាមនុស្សរាប់អានគ្នាជាបងប្អូនបើចឹងទៅសុខសប្បាយហើយសន្តិភាពទាំងអស់គ្នាហើយមកបងអរគុណប្រគុណម្ចាស់ទេទៀតរួមរឿងហ្នឹងមកបងខ្ញុំកណាសូមសង្ខេបឡើងវិញខ្ញុំកណាបានទូលសួរប្រគុណម្ចាស់ថាបើសិនជាមានឱកាសបានជួបលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងផ្ដល់អវាទបែបណាប្រគុណម្ចាស់ថាទី1គឺថាសូមឲ្យគោរពច្បាប់គោរពរដ្ឋធម្មនុញ្ញគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីរៀបចំការបោះឆ្នោតដោយយុត្តិធម៌ជាដើមនឹងពេលហ្នឹងនឹងអាចមានសុខសន្តិភាពបាននៅប្រទេសកម្ពុជាសំខាន់ផុតគឺគោរពច្បាប់គោរពរដ្ឋធម្មនុញ្ញកិច្ចព្រមព្រៀងទីក្រុងប៉ារីជាដើមហើយចំណុចនេះហើយដែលបាតុករទាំងអស់នាំគ្នាមកធ្វើបាតកម្មខ្ញុំកណាសូមក្រាបថ្វាយបង្គំលាប្រគុណម្ចាស់តាត្រឹមនេះសិនពីព្រោះខ្ញុំកណានឹងមានចង់សម្ភាសជាមួយនឹងប្រគុណម្ចាស់រស់ប៊ុនថនបន្តិចទៀតខ្ញុំកណាសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់រស់ប៊ុនថនសូមអរគុណជម្រាបសួរលីមកបោះមកបោះមកប្រគុណម្ចាស់រស់ប៊ុនថនតើទីបំផុតទៅមានប្រសង់ចូលរួមនឹងប្រមាណអង្គដែរនៅក្នុងការធ្វើបាតកម្មឬមួយការធ្វើធម្មយាត្រានៅថ្ងៃនេះ
ចរន្តពមានប្រសងចូលរួម42អង្គប42អង្គប្រគុណម្ចាស់មានសង្កេតឃើញទេពីប្រទេសកម្ពុជាឬមួយពីខាងអ្នកដែលមកស្វាគមន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញមានប្រសងចូលរួមដែរទេចរន្តពមមានទេកាលពីប្រហែលថ្ងៃមុនហ្នឹងគឺគេដើរចលនាបំបែកបំបាក់សាមគ្គីក៏ស្ងដែរប៉ុន្តែដោយសារសាមគ្គីធរវាងប្រសងនៅត្រកបរាំងនៅអឺរ៉ុបនឹងរងមាំហើយប្រសងលោកឆោជាមួយនឹងបច្ចៈយុតិធរឆោជាមួយនឹងលទ្ធិសិទ្ធិបតីគោលការណ៍សិទ្ធិមនុស្សក៏គោរពតាមមេតិធរចំនួនតដូចនេះហើយប្រសងលោកដែលមានបំណងចង់ទៅទទួលលោកហ៊ុនសែននោះក៏លោកប្រែប្រតីវិញទៅដោយសារលោកមើលឃើញផលិតផលរបស់លោកគឺវាប្រះចាក់ពីសិលធរប្រះចាក់ពីធរវិន័យនៃសាសនាចម្រើនពរដូច្នេះបើយើងសង្កេតមើលជាទូទៅគឺប្រសងនៅស្រុកបរាំងនៅអឺរ៉ុបនេះមានចំហរួមមួយកាលពីថ្ងៃទី8ខែ8កន្លងទៅនេះគឺបានធ្វើប្រជុំសង្កសនិបាតទូទាំងអឺរ៉ុបនឹងដើម្បីដាក់គោលការណ៍3យ៉ាងចម្រើនពរឲ្យសាមគ្គីធម៌នៅតែកើតមានរវាងប្រសងនិងគោលការណ៍3យ៉ាងគឺការមិនទទួលស្គាល់រដ្ឋាភិបាលខុសច្បាប់ដោយដែលសហភាពអឺរ៉ុបអន្តរជាតិគេកំពុងតែធ្វើនឹងចម្រើនពរអកណាប្រគុណម្ចាស់តើប្រគុណម្ចាស់មានការឆ្វេងយល់បែបណាដែរចំពោះការធ្វើបាតកម្មថ្ងៃនេះបើតាមលោកលីពឿងលោកថៃមករាអីរៀបរាប់ពីខាងដើមថាចំនួនមនុស្សដំបងឡើយគាត់គិតថាប្រហែលជាម្ដុំ500នាក់ទេប៉ុន្តែទីបំផុតកើនឡើងដល់ប្រមាណ1300នាក់មានសង្ឃឹមថាសារទាំងរបស់ព្រះសង្ឃទាំងរបស់បាតកករនឹងអាចនឹងធ្វើឲ្យពិភពលោកនឹងកាន់តែចាប់អារម្មណ៍បន្ថែមទៀតបញ្ហាកម្ពុជាហើយនឹងធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងពិចារណាទេឬមួយក៏ប្រគុណម្ចាស់គិតថាអ្វីដែលធ្វើនេះគ្រាន់តែបានធ្វើទេឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចនឹងមិនអើពើអីសោះចរន្តពតំនឹងនៃការចង់ផ្លាស់ប្ដូរនៃការឆ្លាញ់គោរពសិទ្ធិមនុស្សនៅស្រុកអឺរ៉ុបជាពិសេសចលនាប្រសង់កាន់តែពពអនឡាញចរន្តពដូច្នេះទាំងអស់នឹងហើយគឺថាបានគ្រប់គ្រងបានជំរុញហើយបានញ៉ាំងឲ្យទឹកចិត្តសហភាពអឺរ៉ុបប្រទេសនៅតំបន់អឺរ៉ុបទាំងមូលនឹងគឺថាចាប់អារម្មណ៍មានប្រាថ្នាចង់ឲ្យប្រទេសខ្មែរយើងបានកសលទ្ធិប្រជាធិបតេយ្យពិតប្រាកដចម្រើនតដូច្នេះសហភាពអឺរ៉ុបគេនឹងពិចារណានេះជាយោបល់ស្មារគេពិចារណាឲ្យមិនមែនតែទើបតែរឿងនេះទេចម្រើនតគឺតាំងពីដើមរៀងមកតាកម្លាំងចលនាខ្មែរយើងនៅក្រៅស្រុកកម្លាំងចលនាខ្មែរយើងនៅក្នុងប្រទេសនឹងហើយដែលញ៉ាំងឲ្យអឺរ៉ុបគេដឹងទលំទលាយនៅអំពើកេងបន្លំអំពើដែលថាគាត់ពូតពោកុហកប្រជាប្រដ្ឋខ្លួនឯងយកប្រជាប្រដ្ឋខ្លួនឯងធ្វើជាចំណាក់ខ្វាំងនឹងដោយសារព័ត៌មានដោយសារប្រសង់ដោយសារពុតពោស្រាប់ដោយសារយុវជននៅក្រៅស្រុកនឹងហើយដែលធ្វើឲ្យអឺរ៉ុបគេមិនទទួលស្គាល់លទ្ធផលការបោះឆ្នោតហើយគេសង្កេតឃើញថាការបោះឆ្នោតនឹងវាអត់ត្រូវវាអត់ឆ្លុះបញ្ចាំងពីឆន្ទៈរបស់ប្រជាប្រដ្ឋក៏ដូចនេះអាត្មាសង្ឃឹមថាប្រជាប្រដ្ឋខ្មែរយើងមិនអស់សង្ឃឹមទេគឺដោយមានសហភាពអឺរ៉ុបគេនៅជាមួយយើងជានិច្ចចម្រើនពរ
កណាប្រគុណម្ចាស់ខ្ញុំកណាបានជួបប្រគុណម្ចាស់ប្រមាណសប្តាហ៍មុននេះនៅទីក្រុងលីយ៉ុងនៃប្រទេសបារាំងប្រគុណម្ចាស់បានរៀបរាប់កាលនោះថាប្រគុណម្ចាស់មានការតាំងចិត្តខ្ពស់ណាស់ក្នុងការតវ៉ាប្រឆាំងនឹងរដ្ឋាភិបាលក្រុងភ្នំពេញដើម្បីឲ្យគាត់ងាកមកស្ដារស្ថានភាពឡើងវិញឲ្យមានប្រក្រតីភាពឡើងវិញហើយផែនការរបស់ប្រគុណម្ចាស់មួយចំនួននឹងមានតាំងពីទៅឈរនិមន្តទៅឈរនៅមុខអគាររដ្ឋាភិបាលនៃប្រទេសអឺរ៉ុបប្រទេសបារាំងឯជាដើមដើម្បីសុំបិណ្ឌបាតនៅផងប្រគុណម្ចាស់សូមអរតនីរៀបរាប់បន្តិចមើលថាតើផែនការនឹងបន្តទៅមុខទៀតទេហើយនឹងធ្វើបែបណាប្រគុណម្ចាស់ខ្ញុំរត់ពអាត្មាបានធ្វើជាដំបងគឺសង្ឃកសនិបាតហើយទី2គឺបានទៅបង្ហាញវត្តមានគាំទ្រសេចក្តីសម្រេចចិត្តរបស់សភាអសភាអឺរ៉ុបហើយថ្ងៃនេះផងទៀតក៏បង្ហាញពីវត្តមានប្រសង់ដ៏ច្រើនលើសលប់នៅទូទាំងអឺរ៉ុបហ្នឹងដូច្នេះអាត្មាហើយនឹងប្រសង់ដែលជាយុវជនជាមួយនឹងសកម្មជនគណបកក៏ដូចជាស្មារតីនៅស្រៅស្រុកនេះត្រូវតែបន្តទៀមទាបន្តស្វែងរកយុទ្ធសាស្ត្រសម្រាប់ប្រជាប្រដ្ឋខ្មែរយើងជាពិសេសគឺថាយើងបង្ហាញចលនាបង្ហាញកម្លាំងតែមួយស្របតាមគោលការណ៍ខរបស់ព្រះសម្មាសម្ពុទ្ធក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាចរិតភិក្ខុវេចារកម្មគុណហេតាយៈសមនិយភិក្ខុទាំងឡាយអ្នកទាំងឡាយចូលត្រាច់ទៅទៅកាន់ជនបទរាជនីខេត្តខណ្ឌនឹងដើម្បីប្រយោជន៍ដល់មនុស្សទាំងគ្នាដូច្នេះបំណងនឹងសារនឹងគោលប្រធាននឹងគឺនៅដកជាប់ក្នុងដួងចិត្តប្រកាន់ប្រកធ្វើដំណើរទៅដើម្បីស្វែងរកផលប្រយោជន៍ដល់មនុស្សជាពិសេសខ្មែរយើងនឹងក៏អ្វីដែលអរគុណប្រគុណម្ចាស់អរគុណប្រគុណម្ចាស់ដែលបានចូលរួមក្នុងការផ្សាយរបស់យើងនេះឱកាសនេះពេលវេលារបស់ខ្ញុំកណារបស់ខ្ញុំបាទអស់ទៅហើយហើយយើងនឹងបន្តកិច្ចពិភាក្សាបន្តទៅទៀតយើងនឹងព្យាយាមតាក់ទងលោកលីពឿងលោកថៃមករាដែលពេលនេះកំពុងតែធ្វើដំណើរតាមរថយន្តក្រុងត្រឡប់ទៅប្រទេសបារាំងវិញហើយយើងក៏នឹងបន្តផ្សាយនៅក្នុងកម្មវិធីទូរទស្សន៍របស់យើងដែលនឹងចាប់ផ្ដើមនៅម៉ោង 8:35 នាទីបន្តិចទៀតនេះសម្រាប់ពេលនេះខ្ញុំបាទជួនចាត់បុតសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តីបងសូមជម្រាបលា